ក្រុមហ៊ុនផលិតរថយន្តដុតធំរបស់វៀតណាមក្រុងវិនិយោគទៅលើសេវាកម្មឡានតាក់ស៊ីដែលដាល់ដោយអកិសនីនៅក្នុងខេត្តចំនួន3របស់កម្ពុជាក្រុមហ៊ុនផលិតនិងចាយចាយរថយន្តរបស់វៀតណាមដុតធំមួយគឺក្រុមហ៊ុន Vinfast ដែលជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន VinGroup បានបងើកពីគម្រោងវិនិយោគទៅលើសេវាកម្មរថយន្តតាក់ស៊ីដែលដាល់ដោយធម្មពលអកិសនីនៅក្នុងខេត្តក្រុងចំនួន3នៃប្រទេសកម្ពុជាលោកវិញ្ញាណវិទ្យា អាគារនាយកក្រុមហ៊ុន Win Group បានជម្រាបសម្ដេចថាប្តីហ៊ុនម៉ាណែតអំពីដំណើរការអាជីវកម្មរបស់ក្រុមហ៊ុនជាពិសេសនោះគឺគម្រោងវិនិយោគរបស់ខ្លួននៅក្នុងប្រទេសកម្ពុជានៅក្នុងវិស័យសេវាកម្មយានយន្តតាក់ស៊ីដាល់ដោយធាមពុលអគិសេនីចំនួន2500គ្រឿងដែលនឹងដំណើរការជាផ្លូវការនៅក្នុងត្រីមាសទី1ឆ្នាំ2024ខាងមុខសេវាកម្មយានយន្តតាក់ស៊ីដាល់ដោយធាមពុលអគិសេនីនេះនឹងផ្ដើមអនុវត្តនៅរយៈធានីភ្នំពេញ នឹងជាបន្ទបបន្ទទៀតនឹងមាននៅក្នុងខេត្តសៀមរាបនិងខេត្តព្រះសីហនុដំណឹងនេះត្រូវបានបង្ហើបឡើងនៅអំឡុងពេលដែលសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានអនុញ្ញាតឲ្យអនុប្រធានក្រមព្រះរាជអាជ្ញានិងជាអគ្គនាយកក្រមហ៊ុន Win Group រូបនេះចូលជួបសម្ដែងការគួរសមនៅក្នុងឱកាសនៃដំណើរបំពេញទស្សនកិច្ចផ្លូវការរយៈពេល២ថ្ងៃពលគឺចាប់ពីថ្ងៃទី11ដល់ទី12ខែធ្នូឆ្នាំ2023នៅក្នុងប្រទេសវៀតណាម និジョររដ្ឋមន្ត្រីកម្ពុជាបានស្វាគមន៍ចំពោះគូបំណងរបស់ក្រុមហ៊ុន Vin Group ក្នុងការបដដាក់ទុនវិនិយោគលើវិស័យសេវាកម្មរថយន្តតាក់ស៊ីដែលដោយធម្មពលអាកាសិនីនេះស្របពេលដែលរដ្ឋាភិបាលក៏បានដាក់ចេញនូវគោលនយោបាយនៅក្នុងការប្រាស្រ័យធម្មពលស្អាតដែលរួមចំណែកដល់កិច្ចពាណិជ្ជកម្មនឹងថៃរដ្ឋាភិបាលក៏ដូចជាឈានទៅសម្រេចបានប្រទេសអព្យាក្រិតកាបូននៅឆ្នាំ2050យ៉ាងណាក៏ដោយប្រមុខរដ្ឋាភិបាលបានលើកទឹកចិត្តឲ្យក្រុមហ៊ុនដរ៉ានេះ ពិណិដ្ឋមើលលទ្ធភាពវិនិយោគលើការផលិតគ្រឿងបង្កប់និងគ្រឿងបន្លាស់រថយន្តសម្រាប់ការប្រើប្រាស់នៅក្នុងខ្សែចរវាក់ផលិតកម្មរថយន្ត VinFast នៅក្នុងប្រទេសវៀតណាមផងដែរសូមជម្រាបថាក្រុមហ៊ុនរថយន្ត VinFast គឺជាក្រុមហ៊ុនផលិតរថយន្តអគ្គិសនី EV ធំជាងគេបំផុតមួយនៅតំបន់អាស៊ីអាគ្នេយ៍ដោយក្រុមហ៊ុនរបស់វៀតណាមមួយនេះបាននាំចេញរថយន្តរបស់ខ្លួនទៅកាន់ទីផ្សារតំបន់អឺរ៉ុបនិងនៅសហរដ្ឋអាមេរិករួចមកហើយផងដែរ មិនតែប៉ុណ្ណោះក្រុមហ៊ុន Winfast បានក្លាយទៅជាក្រុមហ៊ុនរថយន្តអគ្គិសនីដំលំលំដាប់ទី3ពិភពលោកឯណោះបន្ទាប់ពីក្រុមហ៊ុន Tesla របស់អាមេរិកនិង BYD របស់ចិនជាក់ស្ដែងនៅក្នុងឆមាសទី1នៃឆ្នាំ2023នេះ Winfast បានចៃចាយរថយន្តអគ្គិសនីរបស់ខ្លួនបានចំនួន11300គ្រឿងបាទនេះបងយោងទៅតាមទិន្នន័យរបស់ក្រុមហ៊ុន